ខ្ញុំកណាសូមក្រាបថ្វាយបង្គំកណាគុណចាស់គ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដោយមេត្រីធัวក្នុងថ្ងៃនេះខ្ញុំកណាអាត្មាភាពតាមនាងឲ្យវិទ្យុសម្លេងប្រសងគិរីឯករាជ្យបានចូលមកកាន់តំបន់ព្រៃឡង់ដែលស្ថិតនៅក្នុងស្រុកថាឡាបរិវត្តឃុំចង្ការលើខេត្តស្ទឹងត្រែងនេះយើងឃើញថាមានក្រុមហ៊ុនមួយដែលបានរត់ការសុំយកដីព្រីដែលនៅព្រីស្ដុកព្រីកមុំយកមកធ្វើជាដីសម្បត្តិសង្គមគិច្ចក្រុមលេសថាអយញាតិញោមដែលជាអ៊ីស្លាមសាសនិកដែលមកពីខេត្តកំពង់ចាមមកតាំងទីលំនៅក្នុងទីនេះហើយក្នុងរបាយការណ៍ដែលគេបានធ្វើដាក់ជូនរដ្ឋាភិបាលដើម្បីធ្វើជាសំណើសុំយកដីព្រីកមុំទាំងអស់នេះគឺគេបាននិយាយថាតំបន់នេះគឺជាតំបន់ព្រីដែលគេកាប់កាលពីចំនួនពពោតហើយជាព្រីបោះមិនមែនជាព្រីស្ដុកគ្មានដើមឈើធំៗទេតែពិតថ្ងៃនេះខ្ញុំកណាស្មារតីបានមកមើលគឺមិនមែនជាព្រីរបស់ហើយក៏មិនមែនជាព្រីបោះដែលធ្លាប់ធ្វើចង្ការកាលពីសម័យពពោតដែរក៏ប៉ុន្តែផ្ទុយទៅវិញជាព្រីស្ដុកដូចញាតិញោមឃើញហើយដើមឈើនៅសល់ច្រើនធំស្ដុកយើងរុកសឹងតែមិនរួចប៉ុន្តែក្នុងរបាយការណ៍របស់រដ្ឋាភិបាលគឺថាជាព្រីដែលត្រូវធ្វើចង្ការអាស្រ័យផលកាលពីសម័យពពោត3ឆ្នាំនោះប៉ុន្តែហើយយើងពិនិត្យមើលស្ថានភាពជាក់ស្ដែងគឺមិនដូចជារបាយការណ៍ដែលក្រមការងារថ្នាក់ខេត្តនិងថ្នាក់ស្រុកថាឡាបរិវត្តស្នើសុំទៅក្រសួងនិងរដ្ឋាភិបាលដើម្បីសុំដីនេះយកទៅធ្វើជាដីសម្បត្តិសង្គមគិច្ចឲ្យបងប្អូននៅមកពីខេត្តផ្សេងនោះទេហើយទស្សនវិជ្ជាជាក់ស្ដែងអ្វីដែលយើងសង្កេតបំផុតនោះគឺថាក្នុងនៃការកាប់រៀនយកព្រីកាប់រៀនព្រីនេះព្រីចូលឲ្យคล้ายទៅជាវិនិច្ឆ័យកម្មព្រៃឈើហើយធាតុពិតនេះដែលនៅខាងក្រោយខ្នងគឺនេះដែលចាប់វិញយកដីក្រោយពីការកាប់បំផ្លាញរួចហើយនោះហើយខ្ញុំកណាត់ស្មារតីសូមធ្វើការអំពាវនាវដល់ប្រមុខរដ្ឋាភិបាលសម្ដេចអគ្គប្រធានាធិបតីដែលជាហ៊ុនសែនសូមលោកមេត្តាគុំពិនិត្យឃើញតែរបាយការណ៍កុហកសូមអោយបញ្ជូនមន្ត្រីដែលមាន3ក្រសួងធ្វើការពាក់ព័ន្ធជាមួយគ្នាគឺក្រសួងរុក្ខាប្រមាញ់និងនេសាទក្រសួងកសិកម្មនិងក្រសួងរ៉ែនិងធម្មពលដូច្នេះក្រសួង3នេះគូតែមានមន្ត្រីគ្រប់គ្រាន់ដើម្បីចុះមកតាមដានពិនិត្យនិងធ្វើការវិតម្លៃចំពោះស្ថានភាពនៃការកាប់បំផ្លាញព្រៃឈើនៅក្នុងខេត្តស្ទឹងត្រែងយើងនេះសូមកុំអោយធ្វើកិច្ចការដោយផ្អែកទៅលើមូលដ្ឋានរបស់មន្ត្រីខេលខូចដែលបានធ្វើរបាយការណ៍ខ្លីៗដាក់ជូនទៅសម្ដេចនាយករដ្ឋមន្ត្រីហើយការធ្វើប្រភេទនេះមិនបានធ្វើឲ្យនាយករដ្ឋមន្ត្រីមានប្រជាប្រិយភាពនិងមានកិត្តិយសសម្រាប់ការដឹកនាំជាតិនោះទេទោះទៅវិញការកាប់បំផ្លាញព្រៃឈើបន្តតែបន្តអ្វីដែលនឹងត្រូវអន្តរាយយើងឃើញអន្តរាយរឿងពីរអន្តរាយទី1គឺព្រៃឈើនឹងត្រូវអន្តរាយវិនិច្ឆ័យកម្មខ្លាយទៅជាបទអក្រិតព្រៃឈើហើយបញ្ហាទី2អន្តរាយទី2គឺនាយករដ្ឋមន្ត្រីខ្លួនឯងនឹងខ្លាយជាអក្រិតយួនព្រៃឈើតែម្ដងខ្ញុំកណាអាត្មាភាពសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា